នឹកអោពេក នឹកពេក នឹកអោធ្លាប់តាពេលអោសុំច្បាប់មេបានមកអោមកដេកផងតអោតើពេលបែកយូរពេកនឹកនាងអានឹកអោនឹងចង់ឲ្យអោបានហូបអើយឆ្ងាញ់ឆ្ងាញ់នឹងចង់ពេលអោនឹងពេលអោតើកន្លែងបច្ចុប្បន្នវិញនឹងសូមឲ្យអោមានសុវត្ថិភាពនិងវីរៈកងទ័ពជើងមុខទាំងអស់ឲ្យមានសុវត្ថិភាពបាននឹងវាមកជួបក្រុមគ្រួសារបងប្អូនដូចដើមវិញ អូ មើលថាមិនថាមិនពេលជួ អូ ប សប្បាយចិត្តអត់បានជួបប៉ា បាយចិត្តខ្លាំង សប្បាយចិត្ត តែមួយ ណា ថ្ងៃបន់មួយដងឲ្យប៉ាមកទាំង នេះច្រើនតដែរ ច្រើន ច្រើនដងណា ចុះប៉ាដែរបានឃើញឃ្លីបកូននេះណាការកូននិយាយថាសំណោះ បានឃើញហើយតែពេលខ្ញុំចុះមកយកស្បៀងហ្នឹងបើរកយករៀងឆ្ងាយទៅវាមានសេវាមានសេវាទៅគឺកលេចទៅឃើញតែរូបកូនខ្ញុំអូសចោលរហូតបាទ មិនមិន អូសចោល មិនបានអស់ចា គាត់ថាខ្ញុំឃើញទៅទុកទឹកភ្នែកបាទ យល់យល់យល់ ហើយនិយាយមកខ្ញុំអូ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 មើលតែសភាពការក្នុងផ្ទៃប្រទេសអីបន្តិចបន្តួចចុះណាដល់ពេលអញ្ចឹងឲ្យឃើញរូបកូនអូឃើញរូបកូនអូដល់ពេលវាឃើញអូសទៅណាឃើញអូសទៅណាឃើញសម្រាប់មើលតែម្ដងយ៉ាងណាម្ដងម្ដងបាទ ហើយកូនពេលនោះនិយាយឡើងរត់នឹកប៉ាយ៉ាងម៉េចយ៉ាងម៉េចហ្នឹងនិយាយចេញចិត្តខ្លួនឯងហ្មងឯងគាត់ណា ចា ពេលនោះនឹកប៉ាពេកហ៎ ចា អូបាទ ចឹងបានន័យថាពេលមុនមកនឹងជួបប៉ានៅណាបានជួបគ្នានៅណា ជួបនៅចរម អូជួបនៅចរុំបងទៅចរុំហ៎ ទៅនោះដូចខ្ញុំទៅយកស្បៀងខាងយើងមានសារយៈបងប្អូនយើងដែលគាត់ភាសឹកទៅនោះទៅគាត់ថាមកខាងខ្ញុំមកចាំខ្ញុំឲ្យមន់1មន់2ទី1ទី2ខ្ញុំខ្ញុំជិះម៉ូតូដាក់តកាទៅណាដើម្បីឲ្យបានដាក់សងខាងអាកញ្ចែងនោះណាដើម្បីទៅបងប្អូនអ្នក1អ្នក2អ្នក1អ្នក2ទៅលើភ្នំវិញ មិននិយាយទៅកាន់ប៉ាមើល ចង់យកទៅកាន់អោថាកូនស្រឡាញ់អោកូនបារម្ភពីអោកូនអាណិតអោកូនមានតែអោទេដែលជាអ្នកដែលជាមេគ្រួសារនិងមានតែអោទេដែលការពារទឹកដីនិងវីរៈកងទ័ពជើងមុខទាំងអស់និងសូមជូនពរឲ្យអោមានសុវត្ថិភាពរួមទាំងរួមទាំងវីរៈកងទ័ពជើងមុខទាំងអស់ឲ្យមានសុវត្ថិភាពទាំងអស់គ្នាហើយបានវាត្រឡប់មកជួបក្រុមគ្រួសារដូចដើមវិញ វ៉ាវ មែនទេ ចុះកាលមុនឮថាម៉េចបាត់ភ្នែកឃើញតែឪមិនឃើញនិយាយឬមុនហ្នឹងម៉េច ដេកឃើញតអោរហូតនឹកអោពេក នឹកពេក ចា នឹកមិននឹកស្នាមញញឹមឬនឹកមិនអីមិន នឹកអោធ្លាប់តាពេលអោសុំច្បាប់មេបានមកអោមកដេកផងតអោតើពេលបែកយូរពេកនឹក នឹកហ៎ ចា ឥឡូវនិយាយមិញនិយាយមើលមុខកាមេរ៉ាឥឡូវនិយាយមើលមុខឪវិញ មកនិយាយមើលមុខឪ ហើយសាពះបែបណាជាពីជីនិយាយពីអារម្មណ៍ពិតមើលមុខប៉ាមើលមុខប៉ាឪ នាងស្រឡាញ់អោនាងអាណិតអោនាងចង់អីនាងចង់ឲ្យអោបានហូបអើយឆ្ងាញ់ឆ្ងាញ់នាងចង់ពេលអោនាងពេលអោទៅកន្លែងបច្ចុប្បន្នវិញនឹងសូមឲ្យអោមានសុវត្ថិភាពនិងវីរៈកងទ័ពជើងមុខទាំងអស់ឲ្យមានសុវត្ថិភាពបាននឹងវាមកជួបក្រុមគ្រួសារបងប្អូនដូចដើមវិញ តែធ្វើម៉េចអោ កូនចេះណាបងណាកូនប្រហែលដែរបងបានកូនបាន ខានមួយហ្នឹងហើយបង មួយណាឆ្លាតដែរណា បាទ គិតតែខាត់កាត់ទៅឪពុកឬកាត់ទៅម្ដាយអត់ឆ្លាតទេនេះ បើកាត់ទៅម្ដាយ កាត់ទៅម្ដាយ បាទ ឃើញអញ្ចឹងណា អូនេះម្ដាយណានេះម្ដាយគាត់បងប្អូន និយាយអូទីចឹងឯងទូមានណែនាំកូនបានល្អ ហ្នឹងហើយ គាត់ថានៅជំរុំគេស្រឡាញ់គ្រប់គ្នាដោយសារអតចរិតរបស់គាត់ចឹងណាគាត់គឺជាក្មេងម្នាក់ដែលស្ដាប់គាត់ បាទណាអូយខ្លួនណា ចឹងអឺខ្ញុំជុំឥឡូវបានជួបជុំហើយតែនិយាយទៀតប្រទេសយើងនឹងសានត្រានហើយអញ្ចឹងនឹងបានជួបជុំគ្រួសារវិញអញ្ចឹងមានការបន់ស្រន់ហើយនឹងយើងខំប្រឹងអឺជួយតិចជាតិថែមតោះ បាទ ឥឡូវតោះមិនឥឡូវបាទ តោះឯណា